ជំរាបសួរលោកគ្រូអ្នកគ្រូជំរាបសួរមេដាបៃដាណារជាបាលសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកជួបគ្នាជាមួយអ្នកគ្រូកៅសេរីជាគ្រូបង្រៀនមកពីវិទ្យាល័យអនុវត្តចាអ្នកគ្រូបង្រៀនមុខវិជ្ជាផែនដីនិងបរិស្ថានវិទ្យាចាចឹងថ្ងៃនេះយើងនឹងមកជួបគ្នានៅមេរៀនសង្ខេបបន្តអញយីរុំមេរៀនសង្ខេបនៅក្នុងជំពូកទី4ចាចឹងតាមមុនយើងចាប់ផ្ដើមមេរៀនសង្ខេបណា អញ្ចឹងអឺអ្នកគ្រូបានដាក់កិច្ចការផ្ទះឲ្យប្អូនធ្វើដែរតាមពីវីដេអូមុនអញ្ចឹងឥឡូវយើងផ្ទៀងផ្ទាត់ទាំងអស់គ្នាហ្មងទៅណាចា៎អញ្ចឹងអឺសំណួរទីមានតែ1សំណួរនឹងទេចុពនីយាពិភពវិជ្ជាមាននិងអវិជ្ជានៃផលផ្ទះកញ្ចក់ចា៎អញ្ចឹងផលផ្ទះកញ្ចក់យើងដឹងហើយថាម៉េចបានន័យថាគឺដំណើរបាតុភូតធម្មជាតិដែលអឺ ការបាយកាសរបស់ផែនដីស្រូបយកកម្មិទ្ធិស្មីកំហំអាំងហ្វ្រាណាហើយស្ះຕົកអត់ឲ្យធ្លាប់ទៅក្នុងបាយកាសវិញទេអញ្ចឹងធ្វើធ្វើឲ្យផែនដីមានជួយត្រដងជីវិតលើផែនដីចា៎អញ្ចឹងតាគុណសម្បត្តិទៀមមានអីខ្លះហើយជឹកគុណវិបត្តិវាមិនខ្វិញចា៎នេះអញ្ចឹងយើងមើលទាំងអស់គ្នាគុណសម្បត្តិទី1គឺនេះរក្សាភពផែនដីឲ្យមានកម្ដៅនឹងញោមប្រាប់មកវិញអញ្ចឹងគឺស្មាមទឹកកញ្ចក់ស្រូបកម្ដៅຕົកនឹង ធ្វើឲ្យផែនដីក្ដៅចាមានកម្ដៅជួយលំនឹងសីតុណ្ហភាពមជ្ឈមនៅផែនដីត្រឹម16អង្សាសេចាអាចដំណំដំណំនៅក្នុងតំបន់ត្រជាបានអញ្ចឹងមានន័យថាអឺផលតិកកញ្ចក់នឹងដែរនៅក្នុងតំបន់ត្រជាបង្គួរនោះគឺគេធ្វើអានេះយើងនិយាយពីផលចាតែលក្ខណៈរបៀបតិកកញ្ចក់អញ្ចឹងហើយគេធ្វើឲ្យដំណើរនៃពពលព្រះទឹកចាំងចូលឲ្យ ពលឹងនោះអាចចេញទៅបានទេថារំភិលស្មីដែរបានទេថាកម្មវិស្មីចេញពីអឺក្លែងតែកញ្ចក់នោះអាចចេញទៅវិញបានទេអញ្ចឹងវាដើរតួជុំអាវាផ្ដាល់កម្ដៅទៅដល់រោគជាតិនឹងនេះអញ្ចឹងគេអាចតាមដំណាំនៅតំបន់តិចគេអាចតាមដំណាំតាមបែបហ្នឹងដែរណាចាមួយទៀតរក្សាឲ្យភៀវៈរស់អាចស្ថិតនៅលើភពផែនដីបានចាយើងមានកម្ដៅសំប្រកបជើងធ្វើឲ្យយើងរស់នៅបានណាចាចុះគុណវិបត្តិមានអីគេ គរវិបត្តិវាគឺតកតងទៅនឹងកំណើនឧបសន្ននេះយើងនិយាយអំពីកំហាប់នៅស្មាមទឹកកញ្ចក់ដែលសំប្រកបគឺយើងទៅបានកម្ដៅដែលសំប្រកបដែរតែប្រសិនបើកំណើនប անի ថាឧបស្មាមទឹកកញ្ចក់ឬក៏យើងនិយាយថាឧបកំណើនអឺប անի ថាគប់នេះផតទឹកកញ្ចក់ប անի ថាឧបស្មាមទឹកកញ្ចក់នឹងមានការកើឡើងចឹងមិនដើមានអីកើឡើងដែរដូចខ្ញុំបញ្ចូលនៅក្នុងវីដេអូមុនចឹងគឺនាំឲ្យកម្ដៅផែនដីគឺកើឡើងដែរ ណាអញ្ចឹងបើកានឡើងផ្ដាល់ផលប៉ះពាល់ខ្លះនេះគឺកំណើនីវ៉ូទឹកសមុទ្រអផលប៉ះពាល់នៃកំណើនកម្ដៅទៅលើរបបកាសធាតុផលប៉ះពាល់ដល់កសកម្មអធិពលទៅលើសុខភាពនឹងសង្គមចា៎នេះផលប៉ះពាល់វាដែរណាចា៎អញ្ចឹងយើងចូលចំណុចមកខ្លឹមសារមេរៀនថ្មីរបស់យើងខ្លឹមសារនៅក្នុងចម្ពុះមេរៀនអទី4នឹង នៅក្នុងមេរៀនទី8ណាការបំផ្លាញស្រទាប់អូโซននិងមេរៀនទីចុងក្រោយសម្ណល់ចា៎អញ្ចឹងយើងបញ្ចប់នៅក្នុងជុំពុកទី4ហើយថ្ងៃនេះណាចា៎បញ្ចប់មេរៀនសង្ខេបរបស់យើងហើយអញ្ចឹងនៅក្នុងពីរមេរៀននេះអ வை ដែលប្អូននឹងទទួលបានក្រោយពីអ្នកគ្រូបត់បង្ហាញដល់ប្អូនបង្រៀនប្អូនទៅណាអញ្ចឹងប្អូននឹងបញ្យល់ពីសារៈសំខាន់នៃស្រទាប់អូโซននិងមូលហេតុនៃការបំផ្លាញស្រទាប់បូសូនបកស្រាយប្រភេទផ្សេងផ្សេងនៃសម្ណល់ នឹងអធិពលនៃសំណល់ទាំងនោះលើបរិស្ថានទៅលើបរិស្ថានបណ្ដុសស្មារតីឲ្យសិស្សហើយអ្នកទាំងអស់គ្នាស្រឡាញ់នឹងថែរក្សាបរិស្ថានណាតាមរយៈការកាត់បន្ថយសំណល់រឹងក្នុងជីវភាពរស់នៅរបស់ប្អូនណាចា៎អញ្ចឹងយើងមកមើលអឺតកតនទៅនឹងការបំផ្លាញស្តតអូโซនចា៎អញ្ចឹងមុនចូលដល់ការបំផ្លាញស្តតអូโซនយើងញ៉ាំពីសារៈសំខាន់របស់វាជាមុនសិន តើសត្វតបអូโซនមានមានទីតាំងថិតនៅកន្លែងណាហើយវាផ្ដល់សារៈសំខាន់អីខ្លះចា៎អញ្ចឹងសត្វតបអូโซនគេបាននិយាយថាគឺជាសត្វតបមួយដែលថិតនៅក្នុងមណ្ឌលអាកាសរចលហើយនៅក្នុងមណ្ឌលអាកាសស្ងប់ភាគច្រើននៅក្នុងអាកាសស្ងប់ណាមានដល់ទៅ90%មណ្ឌលអាកាសរចលមាន10%ទេហើយសត្វតបអូโซននោះដែរគឺមានសារៈសំខាន់បាននិយាយថាវាមានតួនាទីដូចជារបាំងអីគេជារបាំងឬក៏ខែលការពារ អើបាននេថាបានជារបងរុកខែតែស្រោបយកកាមិស្មីក្ហមអាំងប្រាពីកាមិស្មីស្វាយអូទរាដែលភីជាពីព្រះអាទិត្យណាចាហើយវាជាអឺវាជួយស្រោបយកកាមិស្មីស្វាយអូទរាហ្នឹងចាអញ្ចឹងវាស្រោបយកប្រមាណភីរយចាអញ្ចឹងសត្វអូសូហ្នឹងវាជួយស្រោបដល់ទៅនេះ 20%ណាកម្មវិធីឆ្នាំហ្នឹងអត់ឲ្យមកដល់ផែនដីទាំងស្រុងទេដែលពន្លឺព្រះអាទិត្យផ្ដាល់មកហ្នឹងបានន័យថាកម្មវិធីស្ម័យស្វ័យឧត្រាចាំងវិព្រះអាទិត្យមកមាន100%ចឹងស្តតអូសូននេះវាចាប់យក20%ហើយបន្តមកទៀតពេលដែលមកដល់ផែនបានន័យថាស្តតអូសូនចាប់យកប៉ុណ្ណឹងភាគរយឲ្យ20%ឲ្យពេលដែលបរិយាកាសឬក៏ពពកចំហាយទឹកហ្នឹងនៅក្នុងបរិយាកាសហ្នឹងវាបានឆ្លាតទៅវិញ បំផ្លារកម្មិះស្មីទៅវិញគឺ25%ណាចាបន្ទាប់មកទៀតចាំងមកដល់ផានដីគឺផានដីស្រូប50%ហើយភាយទៅវិញគឺ5%ចាអញ្ចឹងសរុបទៅគឺកម្មិះស្មីស្វ័យអត្រានឹងមាន100%ចាហើយអូហ្សូនស្រូបបអស់20%អញ្ចឹងតើស្រតបអូហ្សូនវាមានសារៈសំខាន់អញ្ចឹងតើឥឡូវនឹង យើងឃើញតាមការសិក្សាគេឃើញថាស្រទាប់អូโซនតាំងពីឆ្នាំអទូសវតឆ្នាំ1970មកគេឃើញថាស្រទាប់អូโซននោះមានការធ្លុះធ្លាយមានន័យថាមានប្រហោងចា៎អញ្ចឹងតើប្រហោងនេះតើយើងហៅថាការបំផ្លាញណាតើអូโซននឹងតើវាកើតឡើងដោយសារអីចា៎អញ្ចឹងតាមការសិក្សាគេគិតថាបានបានន័យថាគេស្ររកឃើញថាស្រទាប់អូโซននឹង គ្រោះធ្លាយឬក៏វាប្រ ਹਾ ងហ្នឹងចាំបណ្ដាលមកពីសារធាតុពីរចាទី1គឺសារធាតុនេះយើងហៅថាក្លាំងជាងគេគឺ ক্লো រੋ플ូអរូកាបូនចាហើយនឹងមួយទៀតគឺអអាសូតមូណូអុកស៊ីតចាអញ្ចឹងសារធាតុ ক্লো រੋ플ូអរូកាបូននេះវាមាននៅកន្លែងណាខ្លះវាមាននៅក្នុងសំភារៈអ្វីខ្លះចានេះសារធាតុ ক্লো រੋ플ូអរូកាបូននេះគឺវាមាននៅក្នុងម៉ាស៊ីនត្រជាក់អឺទូតកកមាននៅក្នុងឆ្នាំបាញ់ ថ្នាំកម្ពុងវាមាននៅក្នុងសប្រាយបាញ់ខ្លួននេះហ្នឹងចាគឺមានណានេះហើយនឹងអអាសូតមូណូអុកស៊ីតវាមាននៅក្នុងអីគេការប្រើប្រាស់អិនធនៈភូស៊ីលចានេះអញ្ចឹងសាធិទាំងពីរហ្នឹងហើយដែរចូលរួមធ្វើឲ្យអូសូនធ្លុះធ្លាយអញ្ចឹងតើសាធិតើសាធិនេះវាធ្វើឲ្យក្លរ៉ូក្លរូកាបូនដែលវាបានន័យថាវាចូលរួមបំផ្លាញអូសូនច្រើនជាងគេហ៎ តើវាចូលរួមយ៉ាងម៉េចអញ្ចឹងយើងមកធ្វើដំណើរការនៃការនៃប្រតិកម្មគីមីរបស់វាណាដែលវាចាប់បំបីអូសូនតាមវិធីរបៀបម៉េចចា៎នេះសត្វអូសូនទ្រុស្វេមានន័យថានេះ តែយើងឃើញនេះមានន័យថាកន្លែងពណ៌ឥឡូវកុំអាមើលកន្លែងនេះយើងមកមើលកន្លែងរូបភាពអ្នកគ្រប់បង្ហាញសិនណានេះគឺជាពណ៌ខៀវៗនេះគឺបង្ហាញអំពីស្រទាប់អូโซនមានន័យថាអូโซនជាច្រើនបានចងសម្ព័ន្ធចាប់គ្រៀនៅកន្លែងហ្នឹងបង្កើតបានជាស្រទាប់ហ្នឹងដុំនេះកន្លែងហ្នឹងណាអញ្ចឹងនៅពេលដែលកំណៅលុស្មានហ្នឹងធ្វើឲ្យនេះកន្លែងពណ៌ខៀវៗហ្នឹងវាចាប់ដើមនេះធ្លុះធ្លាយគេណាកន្លែងជ្រួញជ្រួញនេះបច្ចៈថាកន្លែងអូโซនស្ដាប់អូโซនហ្នឹងវាធ្លុះធ្លាយប ចាស់នេះអញ្ចឹងគេហៅថាអូសូនធ ्रु សធ្លាយហើយណាអញ្ចឹងនេះពលឺព្រះទឹកបើកន្លែងណាអូសូនធ ्रु សធ្លាយពលឺព្រះទឹកអាចចាស់ចូលមកមិញតែវាជួយ20%វាអាចចូលមកដោយផ្ដាល់ហ្មងណា20%បដ្ឋាយមកលើផែនដីទៀតណាតែធ្វើឲ្យផែនដីឡើងកម្ដៅនឹងនេះអញ្ចឹងតើលំដៅកៅឧស្ម័នក្លរ៉ូផ្លួយអររកាបូននឹងវាចាប់យ៉ាងម៉េចអញ្ចឹងសូមមកមើលកន្លែងនេះតែវាចូលរសបំផ្លាញនឹងទី1ពេលដែលយើងປ რავ ប្រាស់ឧស្ម័នປ რავ ប្រាស់អឺ សំភារៈមាញ់ដែលមានផ្ទុកអ៊ូស្មានក្លໍរ៉ូភ្លុយរូកាបូនហ្នឹងវាបញ្ចេញទៅវាបានរត់ទៅក្នុងបរិយាកាសពេលដែលរត់ទៅដល់បរិយាកាសដល់មណ្ឌលអាកាសស្ងប់ហ្នឹងអញ្ចឹងវាប្រតិកម្មជាមួយពន្លឺព្រះអាទិត្យក្រៅអំពើនៃពន្លឺព្រះអាទិត្យធ្វើឲ្យវាបំផាយទៅជាអាតូមក្លໍហើយនឹងក្លໍរ៉ូភ្លុយរូកាបូនអញ្ចឹងអាតូមក្លໍមួយនេះឲ្យដែរវាដាក់ទូរទិទីជាកាតាលីករនេះនៅក្នុងការបំផ្លាញអូសូន វាបានទៅចាប់បំផ្លាញមូលេគុលអូហ្សូនណានេះប្រតិកម្មជាមួយមូលេគុលអូហ្សូនវាបំបាយឲ្យទៅជាមោអវាននេះថាមូលេគុលក្លរមូណូអុកស៊ីតហើយបំបាយអូហ្សូនចេញមកជាចាប់យកអូហ្សូន1បូកជាមួយនឹងអុកស៊ីសែនចាអញ្ចឹងអុកស៊ីសែន2នេះគឺវាដាក់ចេញហើយណានេះវាដាក់ចេញនេះអញ្ចឹងវាបំបាយមួយបន្ទាប់មកទៀតមូលេគុលក្លរមូឡូមូណូអុកស៊ីតនេះវាបានទៅបន្ត ប្រតិកម្មជាមួយចាប់យកមូលេគុលអូសូនមួយទៀតចាសអំបែងឲ្យទៅជាអីគេມັນន័យថាអាតូមក្លរវិញទៀតហើយនឹងអុកស៊ីហ្សែនទៀតគឺអុកស៊ីហ្សែនដាច់បានពីរអញ្ចឹងអាក្លរមួយនេះវានៅបន្តចាប់ទៀតអញ្ចឹងសកម្មភាពនឹងឃើញថាគេធ្វើសកម្មភាពដ៏ដែរប្រតិកម្មគីមីដ៏ដែរដ៏ដែរទៅធ្វើឲ្យអូសបានន័យថាអូសូននឹងធ្លុះធ្លុះធ្លាយនឹងចាឬក៏យើងហៅថាប្រហោងវាចាប់ចាញមកណាអញ្ចឹងគេឃើញថា មួយមូលេគុលបានន័យថាមួយអាតូមក្លរនឹងវាអាចបំបែកអូសូននឹងបានរហូតដល់ទៅនេះមូលេគុលអូសូនដល់ទៅ1សែនណាចានេះ1សែនចាហ្នឹងតែមួយទេចុះបើសិនជាក្លរឡើងមានក្លរវាមានអីគេអាតូមវាចាក់ពី1ដល់4នោះអញ្ចឹងវាបំផាញប្រមាណទៀតណាចាអញ្ចឹងច្រើនអញ្ចឹងមួយទៀតដំណើរអូស្មាន់មួយទៀតដែលចូលរួមធ្វើឲ្យអូសូនធ ्रु សលីដែរណា នេ chen, ះគឺអអាសូតម uh, ូណូអុកស៊ nắng, ីតតែច uh, uh, េញព mà, ីចេញពីអ៊ីនធរៈផូស៊ីលនឹងអញ្ចឹងដោយអូសូនបានហៅថាអអាសូតអុកស៊ីតនេះវាចូលរួមប្រតិកម្មជាមួយវាប្រសတ်ក្នុងបរិយាកាសណាវាអាចចូលរួមប្រតិកម្មជាមួយនឹងមូលេគុលអូសូនដែរវាឲ្យផលជាអអាសូតឌីអុកស៊ីតបូកជាមួយនឹងអុកស៊ីហ្សែនអញ្ចឹងវាដាច់ផ្ដាច់ចូលអឺបានហៅថាវាចាប់យកអុកស៊ីហ្សែនមួយផ្ដាច់ចេញជាមូលេគុលអុកស៊ីហ្សែនមកមួយណាចាំមួយមុខនេះ molecule ozone អញ្ចឹងវាដាច់ប៉ុន្តែគរណានេះវាអសើបំផ្លាញខ្លាំងដូចអូស្មាន់ដូចក្លរសារធាតុក្លរ៉ូ플ូអរកាបូនមិនឹងទេហើយ31វាចាប់បានតែ1ទេបំបំបៃតអាម៉ូលេគុលអូសូនតែ1ទេចា៎អញ្ចឹងនេះគឺជាដំណើរនៃសតពអូសូនទ្រុះធ្លាយហើយណាចា៎អញ្ចឹងប្រសិនមកសតពអូសូនទ្រុះធ្លាយអញ្ចឹងតើផ្ដល់ផលវិបាកអ្វីខ្លះមកលើជីវិតនៅលើផែនដីណាចា៎ ចឹងយើងដឹងថាអូហ្សូនវាជួយកម្មស្មៃស្វាយអ៊ុលត្រាដល់20%ចឹងប្រសិនបើវាអូហ្សូននឹងធ្លុះធ្លាយឬក៏ប្រហោងនឹងតាពដល់ផលវិបាកអ្វីខ្លះចឹងផ្ដោតប្រសិនបើវាធ្លុះធ្លាយនោះកម្មរកស្មៃស្វាយអ៊ុលត្រា20%វានឹងចាំងមកដល់ផែនដីទាំងស្រុងណាចឹងវានឹងផ្ដោតផលប៉ះពាល់ដូចជាទៅលើអីគេរកជាតិក្តៅខ្លាំងពេកចឹងធ្វើឲ្យរកជាតិនឹងវាជ្រុះស្លឹកចឹងវាតកតងនឹងដំណើរធ្វើរកស្មៃសង្យករបស់វាដែរ ចាចឹងពេលដែលវាជួសស្ទក់ចឹងដំណាំដែរបានណែប៉ះនឹងរុក្ខជាតិនឹងដំណាំនោះវាអាចជ្រុះស្លឹកចឹងនាំឲ្យដំណាំនឹងអាចបើសិនជារុក្ខជាតិវាអាចជ្រុះស្លឹកវាអាចងាប់ឯងទៅតែបើសិនជាប្រភេទដំណាំខ្លះវាមានគេហៅថាសម្រាប់ផ្គត់ផ្គង់អាហារលើពិភពលោកនោះចាផ្គត់ផ្គង់អាហារដូចជាដំណាំស្រូវដំណាំអីហ្នឹងវាអាចមិនអាចងាប់ចឹងឬក៏វាកដៅពេកវាបានន័យថាវាអាចមានធ្វើតែស្មីសញ្ញោទៀតចឹងធ្វើឲ្យវាថយអីគេ តនផលដែលទទួលបាននឹងក៏ថយចុះដែរណាចានេះអញ្ចឹងពេលដែលតនផលថយចុះធ្វើឲ្យអីគេកង្វះខាតស្បៀងអាហារនៅលើពិភពលោកណាចាសម្រាប់មនុស្សនៅលើពិភពលោកទាំងដែរហើយមួយទៀតគឺកំណើនសន្តិភាពកាន់តែខ្ពស់ធ្វើឲ្យសัตว์និងរុក្ខជាតិនឹងយើងមហាក្តៅពេកអញ្ចឹងយើងអាចធ្វើឲ្យយើងប៉ះពាល់សុខភាពដែរ សัตว์វិញក៏ជាផ្សេងទឹកអីមានថាអឺសัตว์ដែលរស់ក្នុងទឹកអីក្តៅពេកវាអាចងាប់ពីអីចឹងទៅណានេះហើយយូរទៅដូចរោគជាតិអីមិញវាជ្រុះសឹកវានឹងបន្តការងាប់យើងហៅថាងាប់ចឹងណាចាអញ្ចឹងយូរទៅវាធ្វើឲ្យផុតពូជរោគជាតិអីហ្នឹងទៅឬក៏សัตว์ឯខ្លះវាអាចអឺធន់នឹងបានថ្ងៃក្រោយទៅធ្វើឲ្យចាអាចវិលនេះបានណាចាស្លាប់បាក់ពីនេះសាបសូនផុតពូជហ្មងយើងហៅថាផុតពូជចា ហួយទៀនពេលដែលកម្មិឆ័យឆ្នាំនឹងចាំងមកយើងដឹងថានៅលើផែនដីគឺសុទ្ធតែបានហៅថាផ្ទៃទឹកភីកច្រើនដល់ទៅ70%នោះជាមហាសមុទ្រទៀតអញ្ចឹងប្រពួកផ្លង់តងសមុទ្រផ្លង់តងរកជីវិតនឹងវាណិតនៅលើសមុទ្រតៃលើជា virus នៅតែផ្ទៃលើនឹងទេហើយផ្លង់តងនឹងវាគឺជាចំណៃរបស់អីគេប្រពួកត្រីនៅក្នុងទឹកហ្នឹងអញ្ចឹងនៅពេលដែលអឺផ្លង់តងរកជីវិតនឹងវាបាក់កម្ដៅខាងពេកវានឹងងាប់ បាទចឹងធ្វើឲ្យវាបាត់បង់អាហារបរិភោគថារបស់ត្រីហ្នឹងចឹងធ្វើឲ្យត្រីហ្នឹងអាចថយណាប៉ះពណ៌ដល់ត្រីដែលទិន្នផលត្រីហ្នឹងក៏អាចថយចុះដែរចាដល់ស្វាវាខ្វះអាហារខ្វះជីជាតិវាដែរចឹងវាអាចមានកូនវាអាចពងឬកបបង្កកំណើតកូនអីតទៀតទេចឹងនាំឲ្យទិន្នបរិភោគថាផលិតផលត្រីថ្ងៃក្រោយទៅនឹងថយចុះណានេះ ពលរដ្ឋប្រជាជនបើសិនជាប្រជាជនយើងវិញបើជាមនុស្សរស់នៅវិញបើយើងបាក់កម្ដៅនឹងខ្លាំងពេកចាកម្មវិធីស្មីនឹងខ្លាំងពេកវាអាចបណ្ដោយស្បែកឡើងជាមហារីកបានណាចាស្រូបជ្រួតខ្លាំងពេកហើយប្រសិនបើខ្លះទៀតយើងអាចមានជំងឺរសារពលឺចាំងមកខ្លាំងជឹងធ្វើឲ្យភ្នែករបស់យើងអាចមានបញ្ហាដែរគេហៅថាជំងឺបាំងភ្នែកណាស្បែកបាំងភ្នែកចាឡើងសពុះពេញភ្នែកហ្នឹងតើ ច जा, ាសដ जा ោយស <eg> ារពលិលជះខ្លាំងពេកហ្នឹងហើយអឺតេតងទៅនឹងមួយទៀតគឺវាអាចចូលរួមធ្វើឲ្យនេះគេហៅថាបំផ្លាញប្រែអឺអាចក្លាយបំផ្លាញឬក៏ប្រែប្រូសែនបន្តពូជណាចានេះ DNA ឬ DNA ហ្នឹងរបស់មនុស្សចាអញ្ចឹងនេះគឺជាផលវិបាកដែលគេរកឃើញណាមានប្រ pend ហ្នឹងចុះយើងចូលមកចំណុចមួយទៀតគឺនេះតេតងទៅ stop អូโซននឹងហើយតាយ៉ាងមានវិធីនានាមិនខ្លាំងដើម្បីជួយទប់ស្កាត់ការបំផ្លាញសម្បារអូโซននឹងណាឬក៏ជួយថែរក្សាសម្បារអូโซននឹងឲ្យបានស្ថិតទេទៀតចាអញ្ចឹងអានឹងយើងគួរតែអីគេយើងគួរតែកាត់បន្ថយការប្រើប្រាស់សម្ភារៈដូចជាបានណែសប្រាយបាញ់ខ្លួនឬក៏ ប្រសិនបើប្រើប្រាស់ធ្វើម៉េចក៏ដូចជាបើសិនជាទូតកោឬក៏បើសិនតជានេះវិញយើងកាពីកំឲ្យវាលេច cleary កុំឲ្យបើកខោចយើងជួសជុលវិញណាអាហ្នឹងយើងជួយទប់ស្កាត់ដែរចា៎ហើយនឹងព្យាយាមឥឡូវបាននេះថាប្រើផលិតផលណាដែលមានបញ្ចេញសារធាតុ C क्लो រូ플ួយអេរ៉ូកាបូនហ្នឹងចា៎ចាអញ្ចឹងយើងមកមើលមេរៀនសង្ខេបមួយទៀតណានៅក្នុងមេរៀនទី9សំណល់ចាអញ្ចឹងតាសំណល់ជាអី ចាសសំណល់មានន័យថាជាសាធិធទាំង lain ក្នុងរូបភាពរឹងរាវនៅឬឧស្ម័នចាសសំណល់មាន3ហ្នឹងណាចាសដែរពុំមានតម្លៃសម្រាប់អ្នកប្រើប្រាស់ហើយត្រូវគេបោះបង់ចោលចាសឬក៏យើងយកទៅបោះចោលអញ្ចឹងអានេះយើងហៅថាសំណល់ចាសអញ្ចឹងអឺដោយផ្អែកលឺលក្ខណៈគីមីរបស់សំណល់ហ្នឹងគេបានចែកសំណល់ហ្នឹងចេញជា2ប្រភេទធំធំចាសពីរផ្នែកធំធំណា នេះបែងចែកជា2ផ្នែកធំៗទី1យើងហៅថាសំណល់ពុំសើគ្រូធ្នាក់ចាទី2គឺសំណល់រឹងប្រកបដោយគ្រូធ្នាក់យើងសំណល់នៅក្នុងមេរៀនយើងថ្ងៃនេះគឺយើងនិយាយអំពីប្រភេទចាអឺអញ្ចឹងសំណល់រឹងគ្រូធ្នាក់គឺជាសំណល់ពុំសើគ្រូធ្នាក់សំណល់បែបម៉េចចាសំណល់ពុំសើគ្រូធ្នាក់នឹងជាសំណល់ដែលអាចបំបាយធាតជីវៈបានណា រោគជាតិឬក៏សម្ណល់ជាបានលក្ខណៈរោគជាតិឬក៏សម្ណល់អាហារដែលយើងយកបំមោធ្វើជាជីកំប៉ុយបានนาะចា៎ហើយសម្ណល់ខ្លះទៀតគឺដូចជាដបកាយួយនឹងគឺយើងអត់សូវមានគ្រោះថ្នាក់ដែរពុំសូវមានគ្រោះថ្នាក់ទេហើយយើងអាចយកវាទៅអីគេឆ្នៃឡើងវិញបានណានេះដូចជាกระដាសសំបកកំប៉ុងសំបកដបហ្នឹងចា៎អញ្ចឹងមួយទៀតគេហៅថាសម្ណល់រឹងប្រកបតែគ្រោះថ្នាក់ ចាជាងនៅក្នុងមេរៀនសម្ណល់របស់យើងថ្ងៃនេះគឺប្រាប់ទៅលើប្រភេទសម្ណល់រឹងណាចាអញ្ចឹងសម្ណល់រឹងប្រកបតែគ្រោះថ្នាក់គឺជាសម្ណល់បែបម៉េចគឺវាពោពេញទៅដោយជាតិពុលព្រោះសម្ណល់នេះมันអាចបំបាយធាតជីវៈបានទេអញ្ចឹងនេះគឺជានិយមន័យសម្ណល់អរឹងប្រកបតែគ្រោះថ្នាក់ហ្នឹងអញ្ចឹងនៅក្នុងហ្នឹងគេเคยសម្ណល់រឹងហ្នឹងដែរគឺអឺវាអាចជាសម្ណល់ដែលមានជាបង្ករោគណាចម្លងរោគ ពីពេលខ្លះវាឆាប់ចេះហើយនឹងវាអាចមានប្រតិកម្មគីមីខ្លាំងចាអញ្ចឹងគេបានបែងចែកសំណល់នឹងចែងទៅជាបានន័យថា4ប្រភេទទៀតក្នុងពួកហ្នឹងណាអញ្ចឹងសំណល់អង្គរុកហ្នឹងគឺជាសំណល់អីគេសំណល់អង្គរុកបានន័យថាគឺជាសំណល់ដែលអាចបង្កឲ្យមានជំងឺឆ្លងឯងហ្នឹងទៅចានេះចាងាយឆ្លង ឧទាហរណ៍ដូចជាសរាងសំណល់ដែលចេញពីមន្តីពេទ្យដូចជាសមណីថាសរាងមជុលអីនោះនៅពេលដែលយើងដាល់ជួនអីទៅវាអាចងាយនឹងឆ្លងរោគណាចាចេញពីអមជុលសរាងនឹងមកចាមួយទៀតសំណល់ពុលប ան េថាគឺជាសំណល់ដែលຕົកតោដោយប ան េជាតិពុលហើយវាអាចកើតឡើងក្នុងរយៈពេលខ្លីឬក៏រយៈពេលយូរបានវាអាចធ្វើឲ្យមនុស្សប៉ះប ան េថាវាអាចធ្វើឲ្យប៉ះពាល់ដល់សុខភាពមនុស្សណា ក្នុងរយៈពេលខ្លីឬក៏រយៈពេលយូរនេះសំណោចជិតពុលហ្នឹងឧទាហរណ៍ត្រីដែលវាបាទនេះថាវាវាបាទនេះថាទឹកហ្នឹងរងការបំពុលអញ្ចឹងទៅឬក៏នៅក្នុងហ្នឹងវាបានស៊ីប៉ះចំណីអីដែលពុលអញ្ចឹងទៅអញ្ចឹងធ្វើឲ្យយើងទៅស៊ីត្រីហ្នឹងបន្តទៀតយើងញ៉ាំត្រីហ្នឹងយកត្រីមកញ៉ាំបន្តធ្វើឲ្យដូចជាឈឺពោះឬក៏ពុលឡើយហ្នឹងអញ្ចឹងបាននេះថាហ្នឹងគឺបាននេះថាយើងញ៉ាំអា ត្រីដែលមានຕົកចិត្តពុលនឹងគឺបានហៅថាវាចិត្តពុលនឹងដល់ដោយដោយប្រចោលអញ្ចឹងសំណល់ពុលនេះវាមានពីរដោយខ្ញុំប្រាប់អញ្ចឹងវាអាចរយៈពេលខ្លីរយៈពេលវែងហើយពេលខ្លះទៀតយើងអាចញ៉ាំវាតែផ្ទាល់ធ្វើឲ្យប៉ះពោះវាផ្ទាល់អាចធ្វើឲ្យយើងក្អួតចង្អោភ្លៀមភ្លៀមពេលខ្លះទៀតវាអាចຕົកនៅក្នុងខ្លួនយើងរយៈពេលយូរទៀតណាចាហ្នឹងហើយសំណល់ពុលនេះមានអឺលក្ខណៈដោយយើងប៉ះនឹងខ្ញុំប្រាប់មិញប៉ះផ្ទាល់វាអាចធ្វើឲ្យអឺបានហៅថារមាស់ភ្លៀមភ្លៀមអីហ្នឹងទៅ តែពេលខ្លះទៀតយើងហៅថាប៉ះពតដោយប្រយោលដូចទីឧទាហរណ៍ខ្ញុំប្រាប់ថាមញ្ញញាំត្រីមាញ់ហ្នឹងត្រីដែលមានពុតចិត្តពុលអញ្ចឹងនាំឲ្យយើងពុលដែរអញ្ចឹងយើងនឹងមានន័យថាយើងដោយប្រយោលតាមរយៈត្រីហ្នឹងមួយទៀតសំណោពុជសកម្មមានន័យថាជាសំណល់ដែលសាធិភពុជសកម្មចេញមកពីរោគចាក់ដាល់ដោយធម្មពុលនុយក្លែអ៊ែឬក៏បារមាណោឬក៏កលែងអឺចាក់ឬក៏នៅកលែងចាក់នៅតែហ្នឹងវាអាចនឹងមានសំណល់ពុជសកម្មនឹងមកចា សំណើមកទីគេហៅថាសំណើចេញពីរោងចក្រឧស្សាហកម្មសំណើឧស្សាហកម្មមានដូចជាទឹកហោប ան េថាលូទឹកសំអុយដែលហូរចេញមកហ្នឹងវាអាចមានភតកតដហើយភក់មានកំតិចកណាត់មានកំតិចអីហ្នឹងចា៎ឬពេលខ្លះទៀតសំណើចេញពីឧស្សាហកម្មហ្នឹងមកវាមានស្តនអាភិបក្ដៅអីចឹងទៅស្តនអាភិបខ្ពស់ហ៎ឬក៏ទឹកហ្នឹងវាក្ដៅយឹងទៅវាអាចធ្វើឲ្យហូរមកចូលក្នុងទឹកវាអាចត្រូវធ្វើឲ្យទឹករោងការបំពុលឬអីហ្នឹងទៅ ចាអញ្ចឹងអាហ្នឹងសំណល់គេចេញមកពីអស់ហ្នឹងគេឲ្យឈ្មោះថាសំណល់ឧស្សាហកម្មចាអញ្ចឹងតើការទុកដាក់សំណល់រឹងมันត្រឹមត្រូវឬក៏គ្មានសម្ដាប់ធ្នាប់វាអាចផ្ដល់ផលប៉ះពាល់អីខ្លះណាចាអញ្ចឹងបើសិនបើយើងទុកដាក់សំណល់រឹងមិនត្រឹមត្រូវវាអាចផ្ដល់ផលប៉ះពាល់ដូចជាការបំពុលដីចាខូចគុណភាពដីហ្នឹងចា តែយើងរៀនមេរៀនមុនហើយមេរៀនដែលខ្ញុំបង្រៀនលំអត់តកតងសំណល់ណឹងតែយើងយកបាននេះចាយកសំណល់ទៅដាក់បានណាយកសំណល់ហ្នឹងទៅដាក់នៅទីកន្លែងចាក់សំណល់ហើយដល់ឲ្យបានធ្វើរោងបាននេះថាអឺយើងនិយាយកន្លែងកប់សំណល់ហ្នឹងត្រឹមត្រូវទេធ្វើឲ្យមានទឹកលិចលាយចេញមកវិញហ្នឹងចាឲ្យបំពល់ទៅលើទឹកក្នុងបាននេះថាបំពល់ដីហ្នឹងហើយបំពល់ទឹកក្នុងដីហ្នឹងទៀតណាចានេះចាមួយទៀតការបំពល់ទឹកនឹងខ្ញុំប្រាប់នឹង បុតកលើដីក្នុងដីកន្លែងលិចធ្លាយចេញពីកន្លែងចាក់ស្រាមហ្នឹងមកណាចា៎មួយទៀតកន្លែងដែលចាក់ស្រាមហ្នឹងវានឹងមានខ ճ ល់បកមានអីមកភាយឡើងទៅអញ្ចឹងវានឹងបង្កឲ្យក្លិនស្អុយនៅក្នុងបង្កជំងឺផ្លូវដង្ហើមដល់អ្នកដែលរស់នៅជុំវិញកន្លែងចាក់ស្រាមហ្នឹងឬក៏យើងហៅថាសំណល់រឹងហ្នឹងសំណល់ lain ហ្នឹងអ្នកគ្រូចង់សំដៅទៅលើប្រភេទស្រាមមាននឹងហើយណាចា៎អញ្ចឹងមួយទៀតវាអាចប៉ះពាល់ទៅដល់សុខភាពមនុស្សសัตว์និងរុក្ខជាតិ ចាដូចជាមានជំងឺមែនហ្នឹងផ្លូវដង្ហើមជំងឺសួតជំងឺអីហ្នឹងចាហើយមួយទៀតតើតើដំណបញ្ហាសុខភាពសាធារណៈទូទៅហ្មងណាមួយទៀតគឺប្រសិនមកយើងទុកដាក់វារីបាយចឹងធ្វើឲ្យបានន័យថាសេដ្ឋកិច្ចមានន័យថាបញ្ហាសេដ្ឋកិច្ចធ្លាក់ចុះ មានន័យថាប្រសិនបើសម្ទុះដាក់ស្រាវបានល្អបង្កក្លុនស្អុយបង្កអីហ្នឹងធ្វើឲ្យអ្នកទេសចរក៏លែងចូលមកលេងកម្សានចឹងធ្វើឲ្យបានន័យថាធារិកាហ្នឹងវាអាចធ ôi ចោលដែរចឹងវាប៉ះពាល់ដល់សេដ្ឋកិច្ចនេះមួយទៀតការទិញចម្រើននឹងឯងបើខ្វះខាតធារិកាចឹងបានន័យថាមានលុយធារិកាណាទៅអភិវឌ្ឍកលាញ់ផ្សេងផ្សេងទៀតណាអត់មានទេចឹងយើងតកតងនឹងបានន័យថាការទិញចម្រើនក៏ធ ôi ចោលដែរមួយទៀត មោទនៈប៉ះពាល់ទៅលើមោទនៈភាពជាតិមានន័យថាប្រទេសឯមិនណែទទួលដោយសម្ដាមច្រើនទៅបានន័យថាទៅវិញគេនឹងនិយាយគេនឹងថាពីប្រទេសយើងអីចឹងណាអញ្ចឹងហ្នឹងវាធ្វើឲ្យប៉ះពាល់ដល់មុខមាត់ប្រទេសជាតិដែរចា៎អញ្ចឹងយើងចូលមកចំណុចមួយទៀតយើងមើលតើយើងធ្វើមិនិច្ចដើម្បីគ្រប់គ្រងសំណល់រឿងហ្នឹងឬក៏នៅលើពិភពលោកតើគេមានមតិបាយមិនខ្លះដើម្បីគ្រប់គ្រងសំណល់រឿងហ្នឹងចា៎ ចឹងគឺគេមានវិធីសាស្ត្រចំនួន4ដើម្បីគ្រប់គ្រងសំណល់រឹងនឹងអញ្ចឹងទី1គឺដូចជាគេហៅថាកំណាយឆ្នៃជាថ្មីមានន័យថាម៉េចគឺគេញែកពីរូបធាតុដែលប្រើប្រាស់បានដូចជាលោហៈកែវឬក៏กระดาษនឹងចាញ់2បានន័យថាចាញ់ពីសំណល់រឹងណាហើយគេយកវានឹងទៅផលិតជារបស់របរថ្មីហើយយកមកបម្រើឲ្យវិស័យសេដ្ឋកិច្ចវិញណាគេយកមក ປັບປາສຫຼັງໄວຫຼືກໍບັນດາຫ້າງບັງການຊິຜະລິດຕະພັນໄມ້ຈຸນការប្រະບັງການຊິຜະລິດຕະພັນໄມ້ផ្សេងទៀតຍັງມາປັບປາສក្នុងອ່າຈ້າປັບປາສຫຼັງໄວនេះອຸຕິຫໍໂດຍຊິດາຍອຶຈັ່ງបើសិនជាໂລຫະດາຍຈັ່ງອ່າយើងອາດໂຈເວມາຊາຍຫຼັງໄວຈັ່ງគេກຶດថាດາຍໂດຍທີ່ປະສັນຊິយើងມາເຕຍງດາຍຈ െയി ງປີພົງໃດ ទីញលោហៈដែកចេញពីរ៉ែដែកមកចេញពីប្រភេទរ៉ែដែកវិដោវាមកបើសិនជាយើងប្រើថាមពលដើម្បីទីញគេថាប្រើឧទាហរណ៍ថាប្រើ100%ប៉ុន្តែប្រសិនបើមានលោហៈដែកស្រាប់នៅតែយើងបើយើងយកមកកែច្នៃនឹងយើងប្រើថាមពលប្រហែលជាតែ75%ទេណាគឺយើងបានដែកនឹងមកប្រើវិញអញ្ចឹងយើងចំណេញថាមពលការប្រប្រាស់ថាមពលរំលាយនឹងចាអញ្ចឹងដូចជាกระดาษអញ្ចឹងกระดาษយើងអាច គំនិតកម្ដាស់ប្រម៉ូមកយើងអាចផលិតជាកណ្ដាកាតុងថ្មីឯបានជាផលិតផលថ្មីទៅជាកណ្ដាកាតុងឯយ៉ាងវិញណាយោទទៅបំរើនៅក្នុងវិស័យសេដ្ឋកិច្ចនឹងវិញណាចាអឺមួយទៀតកំផុសកម្មកំផុសកម្មមានន័យថាម៉េចមានន័យថាគេញែកសំណល់សេរីរៀងអឺដូចជាពពុះអាហារបន្លែហ្នឹងចាញ់ពីសំណល់អសេរីរៀងចាបន្ទាប់មកគេទុកអាសំណល់ទាំងអស់ហ្នឹងនៅដើម្បីបំបាយធាតអញ្ចឹងនៅកន្លែងនេះគេមានបើសិនជានៅ បាននេះថាគេមានលក្ខណៈនៅប្រទេសគេរីចចម្រើនគេនឹងមានការផលិតជីកំប៉ុស់នេះរបស់គេណាបាននេះថាគេមានវិធីសាស្ត្របច្ចេកទេសគេក្នុងការផលិតប៉ុន្តែនៅប្រទេសកម្ពុជាយើងការផលិតនឹងគឺអត់ឃើញតួនាមានជាលក្ខណៈទรงទ្រៃធំទេចាអធិជនកាត់តាមលក្ខណៈគ្រួសារទេណាចាអញ្ចឹងគេទុកអោវាសំណល់អាហារទាំងអស់ហ្នឹងគឺបំបៃតសេរីបំបៃតធាត់អស់ទៅគេពេលដែលបំបៃតធាត់សពគេយកវាទៅធ្វើជាជីនឹងឯងណា ចាបំរាឲ្យវិស័យកសកម្មអញ្ចឹងយើងចូលការគ្រប់គ្រងសំណល់មួយទៀតគឺគេការដុតសំណល់អញ្ចឹងការដុតសំណល់នេះគឺមានគេធ្វើជា law សម្រាប់ដុតណាចាមានបច្ចេកទេសត្រឹមត្រូវដើម្បីដុតសំណល់ហ្នឹងចាអញ្ចឹងមិនមែនដូចនៅនៅប្រទេសយើងអាចដុតសំណល់តាមផ្ទះតាមអីហ្នឹងមិនមែនបែបហ្នឹងទេគឺគេមាន law របស់គេសម្រាប់ប្រមូលអឺស ਾਲ ពីរអមែនណាសម្រាប់តែសេះស ਾਲ ពីរកម្ណៃឆ្នៃពីរអឺស៊ីកំប៉ុសមិនហ្នឹង គឺអាណដុតបានគឺយកមកដុតនៅក្នុងលគេហ្នឹងតែគេប្រើលក្ខណៈគេបានន័យថាគេសាងសង់ជាលសម្រាប់ដុតសម្រាប់ដុតសំណល់ហ្នឹងគឺមានតម្លៃថ្លៃដែរណាចាមានតម្លៃខ្ពស់ទឹកធ្វើហ្នឹងបានឲ្យទៀមទៀងឲ្យមានអ្នកបច្ចេកទេសទៀតចាអញ្ចឹងការដុតសំណល់នេះក៏គេអត់សូវបានណាគ្រប់ត្រអីប៉ុន្មានដែរមូលហេតុអីទៅសារតែវាបានបញ្ចេញនៅអូស្មန်ពុលទៅក្នុងបរិយាកាសច្រើនណាបំពេចចាបំពេចបានន័យថាបំពុលបរិយាកាស មួយទៀតគឺយើងគេការគ្រប់គ្រងស្រាំមួយទៀតនៅកន្លែងចាក់សំណល់ចាកន្លែងចាក់សំណល់ហ្នឹងមានន័យថាគេធ្វើទីគេយកទីកន្លែងទុកសម្រាប់ចាក់សំរាមហើយគេមានការបង្ហាប់ដីឬក៏គេបានន័យថាកន្លែងដែលគេដាក់សំណល់ហ្នឹងគេមានធម្មមិនកំអោយលិចធ្លាយនៅទឹកតែជ្រាបចូលទៅបំពុលទឹកក្នុងដីហ្នឹងបានណាចាគេមានការសាងសង់ដូចខ្ញុំបង្ហាញនៅក្នុងមេរៀនយើងរៀនចឹង just ឲ្យទៅដែរហៅថាកន្លែងចាក់សម្ណល់នេះនេះសម្ណល់ដែរគេស ਾਲ ពីទីក្រុងហ្នឹងនឹងស ਾਲ ពីកែច្នៃមិញស ਾਲ ពីកន្លែងកាដុតទៀតណាគេយកទៅកន្លែងណាយកទៅបានយកទៅកន្លែងចោលហ្នឹងចាដោយគេបង្ហាប់វាដោយត្រាក់ទ័រឈូសដីបន្តមកចាក់ដីលុបចានេះយើងហៅថាកន្លែងចាក់សម្ណល់អញ្ចឹងបើកន្លែងគេត្រឹមត្រូវគឺគេមានធ្វើអាកន្លែងសម្រាប់ដាក់ឲ្យយើងប្រាប់ជាងគេមានបច្ចេកទេស ជាអញ្ចឹងអឺវិធីមួយទៀតនេះគឺកន្លែងចាក់សំណល់ដូចនៅក្នុងប្រទេសកម្ពុជាយើងដែរក៏មានកន្លែងចាក់សំណល់ដែរណាប៉ុន្តែគ្រាន់តែយើងអត់ទាន់មានបច្ចេកទេសត្រឹមត្រូវដូចនៅប្រទេសរីចម្រើនមួយចំនួនចាប្រទេសរីចម្រើនមួយចំនួនគេមានការធ្វើកន្លែងចាក់សំណល់គេមានធ្វើជាអឺនិយាយរួមគេមានបច្ចេកទេសណាមុននឹងកន្លែង ទីកន្លែងចាក់សំណល់ហ្នឹងគេសាងសង់អីនៅខាងក្រោមម៉ាស៊ីនដើម្បីជៀសវាងការលេចធ្លាយនៃទឹកចាញ់ពីកន្លែងកាក់សំណល់ហ្នឹងទៅបំពុលទឹកក្នុងដីបានហើយនៅឧស្ម័នដែលភាយចាញ់ហ្នឹងទៅក្នុងបរិយាកាសណាគេមានបច្ចេកទេសរបស់គេជាងស្អីទៅកន្លែងចាក់សំណល់នេះមានន័យថាគឺសំណល់ដែលេះស ਾਲ ពីកន្លែងទាំង3វិធីទាំង3នេះស ਾਲ ពីញែកចាញ់ស ਾਲ ពីកំផុសកម្ម ស ਾਲ ពីកំណៃឆ្នៃថ្មីស ਾਲ ពីកំផុសកម្មនិងស ਾਲ ពីកាតដុតហ្នឹងគេយកទៅដាក់កន្លែងហ្នឹងហើយគេបង្ហាប់ដោយអីគេត្រាក់ទ័រឈុតដីហ្នឹងតោះមកគេលុកវានៅកន្លែងហ្នឹងហ្មងណានេះចាអញ្ចឹងនៅក្នុងប្រទេសកម្ពុជាយើងមានកន្លែងហ្នឹងដែរដុតសំណល់ក៏យើងប្រើប្រាស់ដែរណាចែកយើងដុតអត់ទាន់មានបច្ចេកទេសដូចគេអត់ទាន់មានឡត្រឹមត្រូវចាហើយចំពោះនៅប្រទេសកម្ពុជាយើងវិញកំផុសកម្មឃើញថាមានបានន័យថាមានធ្វើតៃតួច មានប្រហែលជា10%អីទេណាចាអូកំពស់កម្មមាននៅតអត់មានលក្ខណៈធម្មតាមិនបានហៅថាមានលក្ខណៈតិចតួចទៅក្រាំទៅតាមគ្រួសារអញ្ចឹងតាមផ្ទះចាហើយចំណាយកំកំណាយឆ្នៃវិញមានប្រហែលជា10%ណានៅក្នុងប្រទេសកម្ពុជាអញ្ចឹងយើងធ្វើមិនដូចដើម្បីកាត់បន្ថយឬក៏ជៀសវាងផលប៉ះពាល់ពីមិនបានថាទៅដល់សុខភាពនិងបរិស្ថានណាចា ចឹងយើងគួរជួយមិនដែរក្នុងនាមជាបានអ្នកជាសិស្សក្នុងនាមជាបានអ្នកជានៅក្នុងសហគមន៍ឬក៏បានអ្នកជាពាណិជ្ជជនចូលរួមមិនដែរចាចឹងនេះវិធីនៃការចូលរួមទី1កំប្រាស់ប្រាស់ថងផ្លាស្ទិកនៅពេលទៅផ្សារគួរយើងមានយកអីគេយើងយកថងក្រណាត់ឬក៏កន្ត្រក់វិផ្ទះយកទៅដាក់ណាចាមួយទៀតកាត់បន្ថយដបស្នោឬ ដបជាប់ស្នៅឬកៅនឹងដែលយើងប្រើដបទឹកណាដែលអាចលាងសម្អាតឲ្យប្រើម្ដងទៀតបានណានេះមួយទៀតញែកសម្រាមមានទីថានៅតាមផ្ទះក៏ដោយនៅតាមទីអឺទីសាធារណៈឯក៏ដោយហើយយើងគួរទម្លាប់ចោលសម្រាមទៅតាមប្រភេទដែលគេដាក់ឲ្យណាដូចយើងតាមទីសាធារណៈនៅកន្លែងកសានរបស់យើងនឹងឃើញគេមានដាក់ធុងសម្រាម3យឹងទៅហើយមានរបៀបដាក់ញែកសម្រាមផ្សេងផ្សេងគ្នាចឹងយើងឲ្យដាក់ឲ្យត្រូវទៅតាមប្រភេទនៃសម្រាមនឹងចា៎ ឬកូននៅតាមផ្ទះវិញយើងញែកសម្រាមនឹងដែរឲ្យហើយតាមពេលដែលយើងយកទៅចោលទៅវាងាយស្រួលក្នុងការគ្រប់គ្រងណាចាក្រុមហ៊ុនគេងាយស្រួលញែកសម្រាមនឹងបន្តទៀតអត់ខាត់ពេលវេលាចានេះហើយមួយទៀតអឺជំនួញតែមានការប្រើប្រាស់ឡើងវិញណាហើយមួយទៀតកុំនៅតាមផ្ទះនេះនៅប្រទេសកម្ពុជាយើងក៏សម្បូរដែរគឺការដុតសម្រាមជាពិសេសគឺនៅតាមជនបទអញ្ចឹងកុំដុតសម្រាមនៅតាមផ្លូវឬក្បែរផ្ទះហ្នឹងណាចា នាំមកប៉ះពាល់ដល់សុខភាពរបស់ដុតទៅផ្សែងវាចូលទៅក្នុងពលប៉យ៉ាកាសដែរឬក៏វាមិនទាន់មិនទាន់ពលប៉យ៉ាកាសវាអាចបំពុលយើងនៅក្បែរក្បែរនឹងរួចស្រាច់ឯងធ្វើយើងហត់ផ្សែងហ្នឹងទៅអាចស្រូបផ្សែងចូលទៅអាចធ្វើឲ្យឈឺក្បាលឬក្អួតឬអីចឹងចង់ក្អួតឯងទៅណាចាមួយទៀតទុកដាក់សម្រាមឲ្យត្រឹមត្រូវហ្នឹងនឹងខ្ញុំបញ្យល់មិញហើយតាមប្រភេទហ្នឹងឯងណាញែកសម្រាមចេញចា ចឹងអររំលឹកការរំលឹកមេរៀនរបស់អ្នកគ្រូគឺមានតែប៉ុណ្្នឹងទេណាចឹងអ្នកគ្រូបានន័យថាសូមចាប់ត្រឹមប៉ុណ្្នឹងហើយចាចាចាអញ្ចឹងដោយសារនេះជាវីដេអូចុងក្រោយហ្នឹងណានៃការរំលឹកមេរៀនរបស់អ្នកគ្រូបានតែសង្ខេបមេរៀនឡើងវិញចឹងអ្នកគ្រូសូមអរគុណអ្នកទាំងអស់គ្នាដែរដែលបានចូលរួមស្តាប់ការបង្រៀនរបស់អ្នកគ្រូតាមពីដើមដល់ចប់ ហើយអ្នកគ្រូក៏សូមជូនពរអ្នកទាំងអស់គ្នាទទួលបាននូវសុខភាពល្អទាំងអស់គ្នាចា៎